Tarao
ปุริสัจจัมสารติสันธาติมนุสสานังพุทธุปะกะวิยะติตังอะระหะติคุณสังยุตตังพุทธังเสรสานะมิยะมิตัญจะพุทธังอิเมสังกาเรอภิโภชะยามิวาสะตะเอตะเวตาธัมโมสันตันติกาวอากาลิกาวเอหิปังสิกาวอัปปนายิกาวปัญจันตังเวติตังโอวิญญูไหเตตังสวาคาตาติคุณสังยุตตังธัมมังเสรสานะมิยมิตัญจะธัมมังอิเมสังกาเรอภิโภชยามิสุปะเดปันโนยะกะเวตาสาวะกะสังโฆสุปะเดปันโนปะกะเวตาสาวะกะสังโฆยะยะปะเดปันโนปะกะเวตาสาวะกะสังโฆสามัยเจปะเดปันโนปะกะเวตาสาวะกะสังโฆยะติเตนจันทาริปุริสัยุคีนิอันทปุริสัพโภคะลิยะเอสะเปกะเปกะสาวะกะสังโฆอาหุนัยยาวปาหุนัยยาวเตนเทนัยยาวอัญจลิกะระนัยยาวอนุตตรังปุญญังเกตังโลกัสสะเตตังสุปฏิปันนาติคุณสังยุตตังสังฆังเสรสานะมิยมิตัญจะสังฆังอิเมสังกาเรอภิโภชยามิเจวะมัจจันตะเนมะสะนัยยังเนมะสะมันนรตนะจะยังยังปุญญาภิสันเตังวิปุลังอลังทังตัสสานุภิเวเนหะตันตะยะខ្ញុំសូមនមស្ការព្រះថាអោសេរសីបង្គំគុណទាំង៣ពលលំត្រៃលោកាសូមបន់គុណកោសលឲ្យបានដល់យើងខ្ញុំណាពេញពោស្មាធិរាដូចរសាធំទូលាយសូមឲ្យកំចាត់បងអបមង្គលទាំងឡាយឲ្យជាចិនចាឆ្ងាយក្តីអន្តរាយកុំបីមានដោយកំឡាអានភាបញ្ញាលៀបជាប្រធានកងបញ្ញារិស័យមានសូមអង្សាងកុំមានមួរដោយគុណអ្នកមាសការតែរតនាប្រសើរខ្ពស់សូមអានិសំនុដាក់ដល់ឋានលើពីណวันเตียมิเจตยังสาระแปงสาปัฏฐานเนสุปกันเทตังสาริรกะพิลตมหาพุทธิมพุทธรูปังสกลังสัตติยมสมถวายบังคมชุมแปรรมใจไทยพร้อมแต่งประสา
កធាតុនៃព្រះពុទ្ធនិងមហាពោធិព្រឹក្សដែលគួរនឹកដោយលំអត់លំអោនចិត្តបរិសុទ្ធលើកំបាំងអញ្ចាលីនិងព្រះពុទ្ធរូបដ៏ងាមអង្គព្រះមុនីដែលឋិតនៅគ្រប់ទីឋាននានុទាំងអស់ដោយតែជានៃគុណព្រះមានបុណ្យប្រសើរខ្ពស់តែតែងតែរំលោភរំដោះទុក្ខភ័យអន្តរាយសូមឲ្យខ្ញុំបានសុខគ្រៀតចាក់ទុក្ខផងទាំងឡាយសិនត្រូវសុចិត្តឆ្ងាយសូមឲ្យខ្លាយមកជាមិត្តសូមតនព្រះអហរិយៈមេត្រីថ្លៃមីសិនសូមបានឃើញធម៌ប៉ិនសុំដូចចិត្តប្រាថ្នាសូមបាយតរព្រះសង្ឃនៅវិញសមាធិនៅនិច្ចាសរឧបកាសៈមជ្ឈិមបន្ទេវិសុងវិសុងរៈខន្ធាយៈទេសរណេនសហបញ្ចសីលានិយចានៈទុតិយំវេណយំបន្ទេសុំវិសុំរះខណ្ឌថាយៈទេសរណេនសហបញ្ញាសីលានិយចានៈតតិយំបេណយំផន្តេវិសុំវិសុំរះខណ្ឌថាយៈទេសរណេនសហបញ្ញាសីលានិយចានៈអនុគ្រហំកត្វាសីលំទេយនុហន្តិនៈមោតសៈភៈគៈវៈតោរហតោសម្មាសម្ពុទ្ធัสสะនៈមោតសៈភៈគៈវៈតោរហតោសម្មាសម្ពុទ្ធัสสะនៈមោតសៈភៈគៈវៈតោរហតោសម្មាសម្ពុទ្ធัสสะនៈមោតសៈភៈគៈវៈតោអរហតោសម្មាសម្ពុទ្ធัสสะនៈមោតសៈភៈគៈវៈតោអរហតោសម្មាសម្ពុទ្ធัสสะនៈមោតសៈភៈគៈវៈតោអរហតោសម្មាសម្ពុទ្ធัสสะពុទ្ធัง សរណัง កច្ឆាមិ ពុទ្ធัง សរណัง កច្ឆាមិ ធម្មัง សរណัง កច្ឆាមិ ធម្មัง សរណัง កច្ឆាមិ សង្ឃัง សរណัง កច្ឆាមិ សង្ឃัง សរណัง កច្ឆាមិទេយំពេពុទ្ធัง សរណัง កច្ឆាមិទុតិយំពេពុទ្ធัง សរណัง កច្ឆាមិទុតិយំពេធម្មัง សរណัง កច្ឆាមិទុតិយំពេធម្មัง សរណัง កច្ឆាមិ
ទេយំបៃសង្ឃំសរណង្គច្ឆាមិទុទេយំបៃសង្ឃំសរណង្គច្ឆាមិបាទេយំបៃពុទ្ធំសរណង្គច្ឆាមិតតេយំបៃពុទ្ធំសរណង្គច្ឆាមិបាទេយំបៃទេហំងសរណង្គច្ឆាមិតតេយំបៃធម្មំសរណង្គច្ឆាមិបាទេយំបៃសង្ឃំសរណង្គច្ឆាមិតតេយំបៃសង្ឃំសរណង្គច្ឆាមិឯសរណកហណង បរិពុណង អាមេផន្តេបាណាតិបាតាវិរិយមនីសិក្ខាបទាំងសមាទិយាមិបាណាតិបាតាវិរិយមនីសិក្ខាបទាំងសមាទិយាមិតនេតិនេវិរិយមនីសិក្ខាបទាំងសមាទិយាមិតនេតិនេវិរិយមនីសិក្ខាបទាំងសមាទិយាមិកាមេសុមិច្ឆាចារាវិរិយមនីសិក្ខាបទាំងសមាទិយាមិកាមេសុមិច្ឆាចារាវិរិយមនីសិក្ខាបទាំងសមាទិយាមិមុសាវាទាវិរិយមនីសិក្ខាបទាំងសមាទិយាមិមុសាវាទាវិរិយមនីសិក្ខាបទាំងសមាទិយាមិសុរាមេរយមជ្ជបមាទតានាវិរិយមនីសិក្ខាបទាំងសមាទិយាមិសុរាមេរយមជ្ជបមាទតានាវិរិយមនីសិក្ខាបទាំងសមាទិយាមិឥមានិបញ្ចសិក្ខាបទានិសាទុកੰកត្វាអបមាទេនណិចកលੰសមរខេតាព្យង អាមេផន្តេ លេណសុខតੰយន្តេសិលេណភូកសੰបទាសិលេណណភូតੰយន្តិតាស្មាសិលੰវិសោធាយីសាធុសាធុជ័យ1 2 3បាទអរចំណងពញោមចំណងនេះមានសទ្ធាជ្រះថ្លាបានជួយមកវត្តជលតនារាមថ្ងៃនេះជាថ្ងៃសិលថ្ងៃអបអរសាទរសិលជាថ្ងៃដែលយាយោពុទ្ធបរិស័ទទាំងអស់ចំណាយពេលវេលានិងធនធានដើម្បីមកធ្វើទានរក្សាសិលនិងពេលវេលានៅវត្តដើម្បីសន្សំយកបុណ្យយកកុសលយកសេចក្តីសុខសេចក្តីចម្រើនមាននៅក្នុងចិត្តក្នុងជីវិតរបស់ញោមក៏ដូចជាក្រុមគ្រួសាររបស់ញោមដែរថ្ងៃនេះជាថ្ងៃច័ន្ទ
ដល់500ខែបុស្សឆ្នាំចសម្រាប់ទីស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី4ខែកុម្ភៈឆ្នាំ2019ជាថ្ងៃសិលផងហើយក៏ជាថ្ងៃចូលឆ្នាំចិនផងនៅក្នុងដែលនៅស្រុកអាមេរិកឬក៏នៅស្រុកផ្សេងផ្សេងជាប់សាច់ឈាមជាចិនជាខ្មែរហើយខ្លះទៅក៏ជាចិនសុទ្ធណាញោមណាញោមខ្លះយួនដែរណាញោមណាចូលឆ្នាំចិនយួនមួយស្រុកខ្មែរយើងហ្នឹងគឺថាមានខ្មែរមានចិនមានយួនមានចាមបងមានកូរ៉េមានអាហ្វ្រិកដែរឡើយណាញោមណាមានអាហ្វ្រិកមានបារាំងអង់គ្លេសហ្នឹងដែរច្រើនដែរសាកតោចូលឆ្នាំដែលញាតិញោមក៏សម្គាល់ខ្លាំងគឺចូលឆ្នាំខ្មែរចូលឆ្នាំចិនចូលឆ្នាំសកលចូលឆ្នាំសកលចូលឆ្នាំគ្រិស្តសាសនាហ្នឹងគឺហៅឆ្នាំសកលទៅខ្លាំងទៅជាសកលញាតិញោមទទួលស្គាល់ថាជាឆ្នាំសកលនៅតាមពិតគឺឆ្នាំអ្នកកាន់គឺសាសនាហើយដោយសារតែអ្នកកាន់គឺសាសនាប្រទេសអ្នកកាន់គឺសាសនាជាប្រទេសមហាអំណាចអាចផ្សាយនៅវប្បធម៌ជុំវិញសកលលោកទាំងភាសាទាំងវប្បធម៌ហ្នឹងអញ្ចឹងក៏ញាតិញោមទទួលស្គាល់ថាជាឆ្នាំសកលជាវប្បធម៌សកលអីចឹងទៅបងចាំថ្ងៃនេះសូមអនុមោទនាត្រៃអចំពោះបងញាតិញោមគ្រប់យ៉ាងដែលបានធ្វើកន្លងមកសួស្តីឆ្នាំថ្មីមួយឆ្នាំចិនញោមបងអរគ្នាញោមចូលឆ្នាំខ្មែរផងឆ្នាំចិនផងឆ្នាំសកលផងឆ្នាំច្រើនណាញោមណាពេលធ្វើបងច្រើនមានពេលសម្រាកច្រើនហើយមានពេលជួបជុំក្រុមគ្រួសារបងប្អូនញាតិមិត្តនឹងក៏ច្រើនដែរក៏ថ្ងៃនេះញាតិញោមពុទ្ធបរិស័ទបានជួយមកធ្វើទានរក្សាសាលពាវនាអាត្មាសូមលើកយករឿងមួយមកសំដែងចែកជូនដល់ញាតិញោមពុទ្ធបរិស័ទជាទីសំដាប់ដើម្បីពិចារណានៅទ្រឹស្ដីនៃព្រះពុទ្ធសាសនារបស់យើងហើយយើងដឹងស្រាប់ហើយរឿងគឺជាអត្ថន័យខ្លឹមសារដែលញាតិញោមពុទ្ធបរិស័ទងាយចាំងាយយល់មួយងាយស្ដាប់ណាញោមអញ្ចឹងយើងយករឿងមកនិយាយមកពិចារណាអំពីសេចក្តីខ្លឹមសារនៃព្រះពុទ្ធសាសនារបស់យើងក៏រឿងហ្នឹងឈ្មោះហៅថារឿងបណ្ណសាថៃយល់ណាបណ្ណសាថៃសាថៃប្រែថាអ្នកមានទ្រព្យសម្បត្តិហើយបណ្ណបណ្ណហ្នឹងប្រែថាបរិបូរប្រែថាពេញបណ្ណសាថៃហ្នឹងសាថៃដែលមានទ្រព្យសម្បត្តិពេញបរិបូរនៅក្នុងក្រុងរាជគ្រឹះមានព្រះរាជាព្រះនាមពំពិសា
ហើយកាលនោះព្រះសម្មាសម្ពុទ្ធព្រមគ្រូនៃយើងទ្រង់គង់នៅក្នុងវត្តវេលវ័នវត្តវេលវ័នគឺជាវត្តព្រៃឫស្សីវត្តដែលមានឫស្សីច្រើននៅក្នុងបរិវេណវត្តហ្នឹងក៏គេឲ្យឈ្មោះហៅថាវត្តវេលវ័នពីថ្ងៃមួយបណ្ណមាណពនឹងនាំភរិយានាំកូនស្រីម្នាក់ឈ្មោះឧត្តរាទៅស៊ីឈ្នួលសថៃនៅក្នុងក្រុងរាជគ្រឹះហើយសថៃនឹងឈ្មោះសុមនៈសថៃសថៃនឹងក៏ព្រមទទួលឲ្យធ្វើការនៅក្នុងនឹងហើយពេលលាថ្ងៃមួយមានបុណ្យមហោស្រពបានមកស្រោបនឹងសបាយណាពេលដែលមានបនមហោស្រពម្ដងៗហ្នឹងគឺគេឈប់ធ្វើការទាំងអស់គ្នានៅក្នុងក្រុងហ្នឹងនៅក្នុងនគរហ្នឹងបងអញ្ចឹងសោមនៈសិទ្ធិហ្នឹងក៏ឲ្យទេសកម្មករទាំងអស់របស់ខ្លួនហ្នឹងឈប់ធ្វើការឲ្យដើរលេងសបាយតាមប្រពៃណីចោះទេសកម្មករផ្សេងផ្សេងហ្នឹងដើរលេងតាមចិត្តចង់នៅក្នុងនគររាជគឺនឹងទីឯបណ្ណៈមាណពនឹងអត់ដើរលេងទេគឺគាត់នៅក្នុងផ្ទះសោមនៈសិទ្ធិនឹងហើយសោមនៈសិទ្ធិឃើញបណ្ណៈមាណពនឹងខុសពីគេចម្លែកពីគេក៏សួរថាហេតុអីក៏មាណពមិនទៅលេងសប្បាយមកស្របជាមួយនឹងគេបណ្ណមាណពនឹងក៏ឆ្លើយប្រាប់សទ្ធិថាខ្ញុំក្រីក្រណាស់ការដើរលេងកំសាន្តសប្បាយរីករាយហឺហាជាទូនាទីរបស់អ្នកមានទ្រព្យសម្បត្តិគេមានទ្រព្យសម្បត្តិហើយគេអាចដើរលេងកំសាន្តតាមចិត្តបានរីឯខ្ញុំក្រីក្រវេទនាលោកតែអង្គច្រកឆ្នាំងមិនបានផងរកតែអង្គមួយលៀលប្រចាំថ្ងៃហ្នឹងมันបានផងសោមនៈសទ្ធិហ្នឹងក៏ឲ្យបណ្ណមាណពហ្នឹងយកនង្គ័លហើយយកគោមួយនឹមទៅជួស្រែបណ្ណមាណពហ្នឹងក៏ធ្វើតាមបញ្ជាសទ្ធិហ្នឹងទៅជួស្រែហើយទៅជួស្រែហ្នឹងភរិយារបស់គាត់ហ្នឹងយកបាយទៅឲ្យគាត់អ្នកជួព្រះយានឹងយកបាយទៅឲ្យរាល់ថ្ងៃតែញោមធ្លាប់យកបាយទៅឲ្យស្វាមីជួនៅស្រែញោមមកណាអត់ដឹងអត់ដឹងអឺអ្នកមានអ្នកមកស្រែជួគាត់គាត់ឲ្យបងជួញោមអាត្មាធ្វើស្រែគឺធ្វើទាំងអស់គ្នាញោមញោមប្រុសញោមស្រីទាំងបងទាំងប្អូនទាំងអាត្មានឹងគឺថាធ្វើទាំងអស់គ្នាឡើងពីយប់បាយម៉ោង3ម៉ោង4ហ្នឹងដឹកបាយយកទៅបាយទឹកលាងទឹកឲ្យស្អាតឲ្យជ្រះហើយទៅស្រែណាញោមចាំឲ្យជួបានអាចស្ទូងបានជួឲ្យរស់ណាញោមបានស្ទូងបានជួបានរស់អាចស្ទូងបានចឹងទៅបានញោមស្រីនិងបងស្រីនឹងទៅដល់អ្នកស្ទូងអ្នកជួចែជួអ្នករស់ចែរស់អ្នកស្ទូងចែស្ទូងទៅហើយបាយហ្នឹងគឺថាញោមស្រីនិងបងស្រីក៏ដាំយកទៅហើយអាត្មា
ជួផងស្ទូងផងចង្កាជួទៅដីវរឹងជួស្ទូងទូបេកាន់គួរបាទបងកាន់កាន់កលពិបាកដែរញោមទុកជាប់នឹងជួទុកជាប់ពិបាកដែរនឹងឯងប៉ុន្តែតើមានបញ្ញាបានកាន់បានញោមបើថាមានបញ្ញាទេកាន់បាននឹងព្រោះយើងត្រូវចេះដែរកាន់កលយ៉ាងម៉េចហើយញោមបងចឹងទេអាដីនឹងខោកខោកយើងក៏ខោកយើងវាយយើងនឹងគ្រោះថ្នាក់បណ្ដោយហើយដីខ្លះរឹងដីខ្លះរឹងពិបាកអង្គលយើងកលខោកខោកអីម៉េចកូនកូនខ្ញុំមានដៃយើងវិញខ្ញុំទៅកន្លែងមកវាយហ្នឹងគាត់វាយយើងវិញហើយយើងប្រជាជួរចាប់យកទៅដាក់តូនខ្ញុំអត់ចេះជួរអាកូនខ្ញុំថាអួយតាដៃរឹងនិយាយទេមកផាល់ហ្នឹងវាមុតមកផាល់មិនមុតទៀតដល់ហ្នឹងខ្ញុំជួរលោរបាត់ផាល់ជួរហ្នឹងបូតដៃរឹងមែនតើជួរអាការជួរអាការទេកណាពីព្រោះវាមិនប៉កែវាមិនមុតចាស់ចាយវិញយោមកថ្មបងថ្មក៏ប៉កែគាត់ចាស់ចាស់គាត់បាត់ឲ្យនឹងកលនឹងស៊ីដីតិចតិចទៅហើយគាត់កាន់នឹងកលឲ្យនឹងទៅហើយយើងតូចផងហើយនឹងកលទៅខ្ពស់ផងបាទអញ្ចឹងទៅកាន់នឹងកលมันបានចំណោទទៅគឺថាបាក់ផាលនឹងទី3ក៏មានដែរហ្នឹងហើយណាក់ជលួយបាក់អីនឹងជ័យនឹងកលគេមកប្រើមកអីចឹងទៅផងគាត់ណារំលឹកការធ្វើស្រែហ្នឹងឲ្យយល់ប៉ុន្តែមាននោះហ្នឹងគាត់ទៅជួស្រែហ្នឹងហើយក្នុងថ្ងៃហ្នឹងជាថ្ងៃដែលអក្សរសាវករបស់ព្រះសម្មាសម្ពុទ្ធព្រះសរីបុត្រហ្នឹងទ្រង់ចេញពីនរោសមាបត្តិហើយធម្មតាសាវកឬក៏ព្រះអរហន្តដែលចេញពីនិរោធសមាបត្តិនឹងតែងតែកម្លលមើលថាសត្វណាមានឧបនិស្ស័យអាចប្រោះបានពីព្រោះពេលដែលព្រះអង្គទ្រង់ចូលនិរោធ7ថ្ងៃហ្នឹងគឺមានបុណ្យបារមីច្រើនណាស់ខ្ញុំបើឲ្យចេញមកវិញហ្នឹងគឺថាមានបុណ្យបារមីសម្រាប់ឲ្យអ្នកដតីអ្នកដតីណាបានធ្វើបុណ្យជាមួយព្រះអរហន្តដែរព្រមចេញនិរោសមាបត្តិហ្នឹងគឺថាបានបន់តនហនបានបន់តនហនធ្វើព្រៀមបានព្រៀមហ្នឹងញោមអញ្ចឹងព្រះសរីបុត្រហ្នឹងទ្រង់ប្រមាលមើលទៅឃើញថាអូមានបុណ្យមាននុបហ្នឹងចូលក្នុងសំណាញានអាចប្រោះបានអាចយកបុណ្យកុសលឲ្យបុណ្យមាននុបហ្នឹងបានអញ្ចឹងក៏និមន្តទៅស្រែដែលបុណ្យមាននុបកំពុងភ្ជួរហ្នឹងពេលដែរមូនទៅដល់ស្រែហ្នឹងក៏ទ្រូងឈោហើយទ្រូងងើបទៅលើមើលដើមឈើពេលប៉ុណ្ណាមីនប់ហ្នឹងកំពុងតែជួក៏ឃើញព្រះសរីបុត្រហ្នឹងក៏មើលចាប់អារម្មណ៍ហើយក៏យល់ទឹកបតីរបស់ព្រះសរីបុត្រហ្នឹងថាព្រះអង្គចង់បានឈើស្ទួនព្រះអង្គចង់បានទឹកប្រាស់អញ្ចឹងក៏បញ្ឈប់នឹងកលហ្នឹងហើយក៏ផ្ដាយបង្គំព្រះសរីបុត្រព្រោះហើយក៏ឡើងទៅលើដើមឈើកាច់មកឈើហើយក៏ដងទឹកថ្វាយព្រះសរីបុត្រហ្នឹងទៅហើយព្រះសរីបុត្របានទទួលបានយកទឹកហ្នឹងទៅលុបប្រភ័ក្រព្រោះហើយក៏អនុមោទនានៅទីទានរបស់បណ្ណមាននោកហ្នឹងទៅហើយព្រះសរីបុត្រនឹងក៏ជួលឃើញថាបន្តិចទៀតភរិយារបស់បណ្ណមាននោកនឹង
នឹងយកបាយមកជូនស្វាមីហើយស្វាមីកំពុងតែជួនឹងអញ្ចឹងក៏ព្រះអង្គនិមន្តចេញអំពីទីស្រែដែលប៉ុណ្ណាមីនោះជួនឹងទៅតាមផ្លូវទៅជួភរិយាប៉ុណ្ណាមីនោះពាក់កណ្ដាលផ្លូវទៅដល់ជួភរិយាប៉ុណ្ណាមីនោះនឹងដែលដាំបាយធ្វើមហោបាហាសម្រាប់តែស្វាមីខ្លួននោះឃើញព្រះសរីបុត្រកាលណាមានសេចក្តីជ្រះថ្លារួចហើយក៏ប្រគេននៅចង្ហាន់ដល់ព្រះសរីបុត្រនឹងទាំងអស់ទៅអត់មានទុកឲ្យស្វាមីមិនទុកឲ្យស្វាមីពីដល់បាយទៀននឹងទាំងអស់ហើយក៏គិតថាអូសំដែងខំណាស់ហើយបានជួបព្រះអរហន្តកណ្ដាលផ្លូវចឹងហើយប្រគេនទាំងអស់ហ្មងក៏ប្រាថ្នាថាកើតជាតិណាសូមឲ្យមានបុណ្យបារមីដូចជាព្រះអង្គព្រះស្រីបុណ្យនឹងក៏ធ្វើផតានមោទនាទៅព្រះរាជារបស់ប៉ុណ្ណមីនោះផងក៏ត្រឡប់ទៅផ្ទះវិញធ្វើបាយម្ដងទៀតចំអិនមហោបាហាទៀបចំទុកដាក់កាលណាហើយក៏យកមកជូនស្វាមីហើយស្វាមីមិនឃើញព្រះរាជាមកដោយរដងចេះតែព្យួរទៅជារហូតដល់ថ្ងៃរសៀលតាំងពីព្រឹកខ្ញុំថ្ងៃរសៀលបើហើយមើលទៅឃើញថាវាហត់ហើយយូរពេកហើយក៏ដាក់គោយកនាងកលហើយក៏អង្គុយនៅក្រោមដើមឈើហ្នឹងក៏អង្គុយនៅក្រោមដើមឈើហ្នឹងពេលដែលភរិយាមកដល់ឃើញស្វាមីទំនងជាហត់ហើយខ្លាំងអង្គុយនៅក្រោមដើមឈើហើយក៏គិតថាស្វាមីប្រហែលជាខឹងហើយមកតែហត់ខ្លាំងណាស់ហើយខុសពីធម្មតាហើយឃ្លានខ្លាំងណាស់អញ្ចឹងហើយក៏មានបញ្ញាមួយគិតថាបើសិនជាទៅដល់ចិត្តស្វាមីខ្លាចស្វាមីវាយអញ្ចឹងក៏ស្រែកហៅពីចម្ងាយស្រែកហៅស្វាមីពីចម្ងាយព្រះស្វាមីខ្ញុំបានធ្វើទៀនចំពោះព្រះអរហន្តព្រះស្រីបុត្រនៅចំកណ្ដាលផ្លូវអស់ទៅហើយអាហារដែលខ្ញុំបានចំអិនលើកមុននោះគឺថាបានថ្វាយទៀនចំពោះព្រះស្រីបុត្រអស់ទៅហើយចឹងសូមព្រះស្វាមីនឹងអនុមោទនាត្រេកអរនៃបុណ្យរបស់ខ្ញុំផងហើយស្វាមីនឹងឮអញ្ចឹងក៏សាធុសាធុសាធុអូជំនុំត្រៃអអនុមោទនាជាមួយនឹងទៀននៃភរិយារបស់ខ្លួនហ្នឹងហើយស្វាមីហ្នឹងក៏ប្រាប់ទៅភរិយាវិញថាបងក៏បានធ្វើទៀនចំពោះព្រះស្រីបុត្រដែរបានកាច់មកឈើបានយកទឹកថ្វាយព្រះស្រីបុត្រឯសូមអូននឹងអនុមោទនាត្រៃអចំពោះបុណ្យដែលបងបានធ្វើនឹងផងចឹងអនុមោទនាត្រៃអទាំងអស់គ្នាខ្ញុំហ៎កន្លែងហ្នឹងគឺបានបន់ដោយសារការធ្វើខ្លួនឯងផងបានបន់ដោយសារការអនុមោទនាទៅវិញទៅមកផងខ្ញុំហ៎ចឹងហើយបានជាទ្រឹស្ដីនៃពុទ្ធសាសនាហ្នឹងកាលណាបើយើងធ្វើបន់ហើយយើងត្រូវចែកបន់ត្រូវផ្សាយបន់ត្រូវឧទ្ទិសបន់ទៅដល់អ្នកដទៃហើយអ្នកតន្ត្រីអនុមោទនាត្រេកអរយកបុណ្យរបស់យើងដែលយើងបានធ្វើហ្នឹងគឺបានបុណ្យទាំងអស់គ្នា
ើយគេក៏បានបន់យើងក៏បានបន់បន់នឹងកាន់តែច្រើនចឹងយល់មកពីបន់នឹងគឺសេចក្តីសុខនឹងឯងហើយបន់កាន់តែច្រើនសុខកាន់តែច្រើនចឹងខ្ញុំព្រោះនៅជាមួយគ្នាកាន់តែសុខស្រួលព្រោះជាស្វាមីភរិយាជាដើមធ្វើបន់ធ្វើបន់ទាំងអស់គ្នាត្រីអររីអរបន់ទាំងអស់គ្នានឹងសុខកាន់តែច្រើនណាខ្ញុំមកបន់កាន់តែច្រើនហ្នឹងព្រោះពេលដែលស្វាមីនឹងពិសាភោជនាហារដែលភរិយាយកមកឲ្យរួចហើយណាហើយអាហារដែលយើងភាសាហើយវាងុយណាយកងុយដេកពេលងុយដេកទៅក៏ដេកនៅណាខ្ញុំដែរក្រោមដើមឈើប៉ុន្តែមាននុកហ្នឹងដេកក្រោមដើមឈើដេកនៅលើផ្លូវភរិយាដែរខ្ញុំដែរធ្វើចឹងខ្ញុំតែនឹងតែយើងមកធ្វើធ្ងន់ធ្ងន់ដល់ទៅឃើញក្នុងរឿងខ្ញុំណាក្នុងរឿងម៉ែបាទម៉ៃហ្នឹងក៏ដេកកោចលើភរិយានឹងលុបស្កប់ស្កល់ទៅដល់ពេលញាក់ឡើងបាទផ្នែកឡើងឃើញអាចចំណាស់ហ្នឹងសត្វមីអញ្ចឹងសង្ស័យថាស្អីក្រហមច្រាលពេញនៅសាអានិភពអានសកណ្ដាលទៅមើលឃើញសត្វមីអាចចំណាស់ហ្នឹងខ្លាយទៅជាមីណាខ្ញុំណាចឹងក៏អត់ហ៊ានយកស្វាមីភរិយាអត់ហ៊ានយកក៏ទៅថ្វាយបង្គំព្រះរាជាជំនាញពំពិសាហ្នឹងអាចចំណាស់ដែលខ្ញុំម្ចាស់បានព្យួរពីព្រឹកមាញ់ហ្នឹងគឺថាខ្លាយទៅជាមាសសត្វមាសតែម្ដងបាទអញ្ចឹងសូមព្រះរាជាហ្នឹងទ្រង់តតមើលព្រះរាជាហ្នឹងក៏ប្រាអាមាត្យឲ្យទៅប្រទេសទៅម៉ៃដាក់យកមាសហ្នឹងទៅណាខ្ញុំដាក់នៅក្នុងព្រំរាជវាំងយកមាសទាំងអស់ដាក់នៅក្នុងព្រំរាជវាំងហើយក៏មាសហ្នឹងបើតាមនៅក្នុងកម្ពីហ្នឹងថា80ហត្ថខ្ញុំបើ80ហត្ថកម្ពស់ហ្នឹងបើកម្ពស់80ហត្ថដាក់នៅក្នុងព្រំរាជវាំងហ្នឹងព្រះរាជាពំពិសាហ្នឹងក៏លើកបណ្ណមាសនោះឲ្យទៅជាមហាសទ្ធិអត់ខ្លាយទៅជាមហាសទ្ធិហើយប្រគល់ដីភូមិមួយកន្លែងឲ្យគាត់ហើយគាត់ក៏រៀបចំធ្វើផ្ទះធ្វើភូមិរបស់គាត់បញ្ជូនវាជូនឲ្យគាត់ហ្នឹងខ្លាយទៅជាមហាសទ្ធិខ្លាយទៅជាអ្នកមានដែនក្រខ្ញុំហ៎រួចហើយបណ្ណសទ្ធិហ្នឹងខ្លាយពីបណ្ណមាណពទៅជាបណ្ណសទ្ធិធ្វើផ្ទះសបែងនេះរួចអស់ហើយក៏មានមួនប្រសងជាមួយនឹងព្រះសម្មាសម្ពុទ្ធហ្នឹងទៅប្រគេនទានបងប្រគេនទាននៅគេហថាហ្នឹងព្រះសង្ឃនឹងព្រះសម្មាសម្ពុទ្ធទទួលទានហើយព្រះពុទ្ធហ្នឹងក៏ទ្រង់ទេសនាអនុពពីកថាដល់បណ្ណសទ្ធិនិងភរិយានិងកូនស្រីឧត្តរាស្ដាប់ហើយទាំងអស់គ្នាហ្នឹងទាំង3នាក់បានធ្វើទានបានស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធអីរួចអស់ហើយក៏បានសម្រេចធម៌ជាន់ខ្ពស់បានសម្រេចសោតាបត្តិផលហ្នឹងណាសោតាបត្តិផលបានសម្រេចទាំងអស់គ្នាព្រមទាំងប្តីទាំងប្រពន្ធហើយទាំងកូនស្រីហ្នឹងខ្ញុំហ៎បានឆ្លងផុតអំពីលោកិយៈដល់លោកុត្តរៈលែងក៏មិនតន់ដល់ព្រះនិព្វាននេះនៅលៀងនៅនេះសាឡើយញោមពិចារណាមើលរឿងហ្នឹងបើនិយាយពីអាចចំណាស់ខ្លាយទៅជាមាសហ្នឹង
ដូចជាមិនជឿខ្ញុំថាខ្ញុំខ្លះថាមានអាការៈដល់ទេឥឡូវអត់មានណាទៀតទោះអត់ស្គាល់ព្រះអរហន្តមានទេអរគុណតាមក្នុងដៃមកទៅគាត់មកសឹកទៅវាចាំមកអាចតែគិតមានឲ្យខ្លួនមានមកក្នុងស្រុកខ្មែរតាមវាចាំខ្ញុំយកគិតថាអាចណាខ្ញុំពិចារណាមើលរឿងហ្នឹងក្នុងសេចក្តីអប់រំយើងអំពីអវ័យអប់រំយើងពីអវ័យអប់រំអប់រំយើងពីចិត្តណាញ៉ាំចិត្តនឹងចិត្តយ៉ាងម៉េចចិត្តនេះចិត្តជាស្លាចិត្តមានសធាញោមថាត្រូវទៅនេះចិត្តពីចិត្តមានសធាហើយមួយទៀតនិយាយពីស្អីទៀនណាបងទៀននិយាយពីទៀនណាយល់ណាទៀនបងនិយាយពីចិត្តមានសទ្ធានិយាយពីទៀនទៀននេះគឺទ្រពណាបងទ្រពសម្បត្តិអញ្ចឹងក្នុងរឿងហ្នឹងលោកសង្កត់ធ្ងន់ថាចេះថាសទ្ធាប្រសើរជាងទ្រពមានចិត្តមានសទ្ធាប្រសើរជាងមានទ្រពហើយប្រសើរខ្លាំងណាស់ណាប្រសើរជាងលះបងបងយើងមានទ្រពអត់មានសទ្ធារំអាចភាសាត្រង់ថាពេលដែលបណ្ណសថៃនឹងមានមាសច្រើនមានអវ័យវ័យគ្រប់យ៉ាងលែងខ្វះខ្លាយទៅទីអ្នកមានទ្រពនឹងមិនតន់ប្រសើរទេមិនតន់ប្រសើរពីព្រោះទ្រពនឹងមិនអាចឲ្យសេចក្តីសុខគ្រប់យ៉ាងតែយើងចាំបាននឹងទេនៅតែមានទុកមានទ្រពនៅតែមានទុកមានរឿងមានរាវបបាក់កាយបបាក់ចិត្តបាក់វិចាស់បាក់ជីវិតហ្នឹងណាញោមនៅតែវល់វល់នៅក្នុងវិលវត្តអសង្សារមានទុកមានលំបាករហូតមិនមានទីបញ្ចប់ណាមានទ្រពហ្នឹងញោមប៉ុន្តែមានទ្រពហើយមានសធាគឺស្វាមីភរិយានិងកូនស្រីហ្នឹងបាននិមន្តព្រះសម្មាសម្ពុទ្ធបាននិមន្តព្រះសង្ឃទៅធ្វើទៀននៅផ្ទះនិមន្តធ្វើទៀនហើយក្តាប់សង្ឃទេសនាយួលអនុពពីកថាហើយបានសម្ដែងធម៌ចន្ទុបានសម្ដែងតតាមបាតិផលឆ្លងលោកយៈទៅដល់លោកុត្តរៈឡើងអញ្ចឹងដោយសារមានសទ្ធាប្រសើរជាមានទ្រព្យខ្ញុំណាឆ្លងលួងបានដោយសារសទ្ធាអញ្ចឹងគាត់ឆ្លងលួងទុកបានដោយសារសទ្ធារបស់គាត់ហ្នឹងគឺឆ្លងលោកយៈបានដោយសារសទ្ធាណាញោមណាអញ្ចឹងញោមទាំងអស់គ្នាខំប្រឹងធ្វើការគ្រប់បែបយ៉ាងទាំងអស់មានទ្រព្យមានសម្បត្តិចាយគ្រប់គ្រាន់នៅដំណន់គ្រប់អញ្ចឹងត្រូវមានសទ្ធាទៀតដើម្បីរកអ្វីមកជំនួសទ្រព្យហ្នឹងឬក៏យកមកបន្ថែមទៅលើទ្រព្យហ្នឹងទៀតឲ្យយើងបានសេចក្តីសុខកាន់តែច្រើនញោមការធ្វើទានការសាសនាការភាវនាដូចញាតិញោមពុទ្ធបរិស័ទរាល់គ្នាកំពុងតែធ្វើនឹងឯងចឹងយើងទាំងអស់បានធ្វើត្រូវនឹងកណ្ដងនៃព្រះពុទ្ធសាសនាគឺធ្វើតាមបុណ្ណសទ្ធិបុណ្ណសទ្ធិគាត់ខ្លាយទៅជាសទ្ធិដោយសារតែគាត់មានសទ្ធាជ្រះថ្លាចំពោះព្រះអរហន្តគឺព្រះសិរីបុត្រនឹងឯងមួយទៀតរឿងនឹងនិយាយពីប្រពន្ធញោមប្រពន្ធខ្លាចប្តីញោមខែប្តីវាយមានន័យថាសម័យនោះប្តីនៅទៅវាយប្រពន្ធតែខំអីគេទៅវាយមកនឹងខ្ញុំហើយប្រពន្ធនឹងដឹងធ្វើអីទៅបើគេវាយមានស្រ័យទៅហ្មង
ចាមានត្រៃជុំមានរងគ្រូមានគ្រូថ្នាក់មានអីយ៉ាងអត់មានវិធីណាអីអាចគេចផុតអីបានមានយុំមានសំវរមានសំពះមានតែរងគ្រូណាយកសម័យនោះណាយកណាសម័យនោះគឺប្តីមានអំណាចខ្លាំងណាស់ថាវាយវាយខឹងវាយមកឯនៅពេលសម័យឥឡូវសម័យឥឡូវមិនអត់ទេណាយកមានដែរវាយដែរណាយកប៉ុន្តែគាត់គិតនេះដែរទោះបីមានច្បាប់មានរដ្ឋាភិបាលគេមើលការខុសត្រូវយ៉ាងណាក៏ដោយគឺទៅវាយមិនត្រូវទៅវាយសម្លាប់ទេណាយកចោលអូសម្លាប់ពួននេះទៀតណាសម្លាប់ប្រពន្ធយកលុយក៏មានដែរយកមាសយកប្រាក់យកអ៊ីនស្រិនណាយកអញ្ចឹងប្តីនឹងមានអំណាចណាញោមណាតែជួនកាលប្រពន្ធក៏មានអំណាចជាងប្តីដែរញោមណាតែអញ្ចឹងរឿងពុទ្ធសាសនាពីមុនមកហើយឥឡូវហ្នឹងมันខុសគ្នាទេណាញោមអត់ខុសគ្នាទេប៉ុន្តែប្រពន្ធនៅពេលនោះឆ្លាតណាញោមណាប្រពន្ធប៉ុណ្ណាតែថៃនេះឆ្លាតគាត់ដឹងថាប្តីប្រហែលជាខឹងគាត់វាយគាត់ហើយគឺថាគាត់និយាយពីចម្ងាយមកមកលួងលោមប្តីញោមណាណែលងលងប្តីប៉ុន្តែប្តីក៏មិនជាមនុស្សហង្សាដែរជាអ្នកធ្វើបុណ្យជាអ្នកមាននិស្ស័យជាអ្នកមានសទ្ធាប៉ុន្តែប្រពន្ធនៅមិនទាន់យល់ចិត្តប្តីហ្នឹងណាមិនទាន់យល់ចិត្តប្តីនៅកូនមួយមិនទាន់យល់ចិត្តប្តីក៏ស្រែកពីចម្ងាយប្រាប់ឲ្យប្តីនឹងអនុមោទនាបុណ្យដែលខ្លួនបានធ្វើណាប្តីអនុមោទនាប្រពន្ធក៏អនុមោទនាបុណ្យប្តីទាំងអស់គ្នាគឺថាយល់ចិត្តគ្នាហើយទាំងអស់ហ្នឹងคล้ายទៅជាតែថៃទាំងអស់គ្នាហើយឆ្លងផុតនៅលោកយៈបានទៅដល់លោកកតរៈណាញោមក៏បានសុខបានចម្រើនអស់គ្នាហើយសង្ឃឹមថាញោមទាំងអស់ក៏អញ្ចឹងដែរបានធ្វើទានបានធ្វើសាលបានភាវនាទាំងអស់ហ្នឹងគឺថាប្រាថ្នាចង់បានសេចក្តីសុខគឺបរមសុខឯកណ្ណសុខសុខទាំងមូលគឺសុខសិរីពានឆ្លងនៅលោកយៈទៅដល់លោកកតរៈសូមញោមទាំងអស់បានប្រកបនៅពុទ្ធពរទាំងឡាយបួនប្រការគឺយុគជាប់បណៈសក្កបលៈព្រមទាំងសម្បត្តិ៣ប្រការមនុស្សទេវតាព្រះនិព្វាននិយមប្រាថ្នាសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាកំបីអខានឡោសន្តុសាសនាទុសាសូមញោមទាំងអស់គ្នាតាំងចិត្តដើម្បីយកបុណ្យយកកុសលរបស់ញោមទាំងអស់បុណ្យដែលបានធ្វើទានបានរក្សាសិលបានភាវនាស្ដាប់ធម៌ហ្នឹងថាទិសជួនទៅដល់បុព្វការីជួនរបស់មិត្តយើងគ្រប់គ្រប់គ្នាតែបានបាត់បង់ជីវិតទៅនៅស្រុកខ្មែរនៅសហរដ្ឋអាមេរិកឬទៅនៅកន្លែងផ្សេងផ្សេងសូមអរគុណទាំងអស់បានដឹងបានលើបានទទួលនៅកសលផលបុណ្យពីយើងគ្រប់គ្រប់គ្នាបានសុខបានចម្រើនបានរួចផុតពីទុក្ខគ្រប់យ៉ាងបានកើតនៅក្នុងសុគតិភពកុំឯខានឡើយបានសុខបានចម្រើនហើយទៅសូមឲ្យកាន់តែសុខកាន់តែចម្រើនអរគុណតទៅហើយម្យ៉ាងទៀតសូមញោមទាំងអស់គ្នាជាម្ចាស់បុណ្យកុសលសម្បានប្រកបនៅពុទ្ធពលទាំងឡាយ4ប្រការយុវនៈសក្កបលៈព្រមទាំងសម្បត្តិ3ប្រការមនុស្សទេវតាព្រះនិព្វានញោមប្រាថ្នាសម្បត្តិមួយណាក៏សូមបានសម្រេចដូចសេចក្តីប្រាថ្នាកំបីអខានឡោសាធុសាធុសានមោទស្សៈភិក្ខុវេតោអរហតោសម្មាសម្ពុទ្ធាសនមោទស្សៈភិក្ខុវេតោអរហតោសម្មាសម្ពុទ្ធាសនមោទស្សៈភិក្ខុវេតោអរហតោសម្មាសម្ពុទ្ធាសាទិសិមេ
អាកាតេមេញាតេមាតាសខាចមេបេតានាងទាកេនាងទាជាពុទ្ធិកតមនុស្សរាងណរណំវាសោកោវាយាវេញាបរតេវនិញ្ញតាំងបេតានមាតាយៈអេវង្តថានតញាតិយោយញ្ចខោទាកិណាតនិសង្ខមវិសពតតេតាទីខរតាងតាយៈសថានសោបកាបតិសោញាតិធម្មោចាយ៉ាងនិត្យាសតោបេតានពោជាចកតាឡារាបលញ្ចភិក្ខុនមនោបតនំតមហេបញ្ញាបសតាងអនាបកន្តេយតិហិនេកតោឋានេកាយតោចរតេនវិហិមិនាបញ្ញាតេចេនតមាតានាបមញ្ចតោយតិទេវពុរេរមេវិមានេរតនសាភិតេមិនាបញ្ញាតេចេនភយោហើយយោបវាតតេវាងមាតិយាសាយតិទាំងបញ្ញសម្បទាតាស្មាតិរិយបសាំងសន្តិបណ្ឌិតាកតបញ្ញតាំងសុខាវិបាកោបញ្ញាណាងថាបាយោសមេចតិខាបញ្ញបរិយោសាណេណពៀនណាងសមតិកេចតិយោពៀចនសាសេបរណាងវរភោចនាងតតេយាបរមាណានាងអេកបាតាំបញ្ញាលភេពុទ្ធោបាទេសារិបតោយេចញ្ញេអាកសាវកាបាតពរានភិវេនមយតាបេតាបមញ្ចរេអនិច្ចាវតសង្ខារាឧបាទវយតិមិនោអបាយចេត្វានិរាចន្តិតេសង្ឃោបសមោសុខោយថាវិរិវហាបុរាបរពរេតិសាករំលើតើទាំងឡាយមានទលែនាងស្ទាំងជាដើមដោះពេញដែលញាងសាកោគឺសមាត់ឲ្យពេញព្រៀបដោយមិនដាច់មិនឯវមេវៃតោតនាងបេតានាងឧបកាបតេទៀនដែលទាយួទាយកោទិសឲ្យហើយអំពីលោកនេះរមាសម្រាយផលដល់អ្នកដែលចែកតាមទៅកាន់បរលោកឲ្យដូច្នោះឯងឯជាតាំងបាទីតាំងតមហង្ខបមេវសម័យចតងសមាតផលគឺផលជាទីគាត់ចាត់ដែលអ្នកប្រាថ្នាឲ្យតាំងចាត់ឲ្យចូលឲ្យសម្រាយដល់អ្នកឲ្យបានចាត់រាន់ទាន់ចេះសាពេលពរែងទៅសាងផ្ទះបាសូមតម្រើតែទាំងពួងចូលបែងដល់អ្នកចាំតបានអ្នករសោយថាដោយប្រចាំក្នុងថ្ងៃ15កាលមុនឯជោតរសោយថាពំនោសោតហើយកាលមនីមានរាស្មីដល់រងរឿងជាកាវិស័យអាចញ៉ាំងសេចក្តីប្រាថ្នាទាំងពួងអើយសម្រេចបានពវៈទុសាពមង្គលាំងមង្គលទាំងពួងចូលមានដល់អ្នករកកាន់ទុសាពតិវតាស
សូមទេវតាទាំងអស់បីបាយរសានៅអ្នកសាពពុទ្ធានុភាពវិញ្ញាដាយានុភាពនៃប្រពុតម្ចាស់រាល់ប្រងសាពធម្មានុភាពវិញ្ញាដោយអានុភាពនៃប្រធានទាំងពួងសាពសង្ឃានុភាពវិញ្ញាដោយអានុភាពនៃប្រសាងទាំងពួងសទាសថៃពវានទុតេសួត្រីទាំងឡាយចូលមានដល់អ្នកឲ្យបានសពកាលសពវិលីសទាចនគាថាសតមាទសតមាទសតមាទុយទាំងបលាំងអេតាស្មងរតនាទិយាស្មងសំបសាតនចេតសោសុំផលនៃចិត្តដែលជ្រះថ្លាក្នុងបរតនាត្រៃនោបានិជោជាផលសម្រាប់ជោជាផលសម្រាប់ជោជាផលសម្រាប់រូបសាទុសាទុសាទុបរតមានពុនទេយោកាលិតាទុសោពុនទុកេមេតុតំមេមេនពុតមានគេណវន្តេហំធម្មញ្ញចតុវិទាំវរំធម្មេយោកាលិតាទុសោធម្មូកេមេតុតំមេមេនពុតមានគេណវន្តេហំសំខាន់ចតុវិធោតមានសំពេយោកាលិតោទោសោសង្ឃោកាមេតោតੰមេមេរីទានខ្ញុំធ្វើហើយព្រះគុណហើយសូមសច្ចាអោទឹងផលនេះណាជូនមេត្តាបិតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចធំញាតិមិត្តក្រុមនេះគុំមកជួបជុំទទួលផលតែកូនចៅបានធ្វើនៅអំពើជាកុសលសូមទានឲ្យបានដល់ទួមុនទុលឆ្ងាយយ៉ាងណាកុសលទាំងអស់នឹងសូមទីពឹងលើទេវតាសូមមានចិត្តមេត្តារួមផលណាទាំងអស់នេះតែជូនឲ្យខ្ញុំបងដោយបំណងកំបីវិញថាកូននៅឯណេះមិនប្រហែលបញ្ជូនមកសូមមានចិត្តរីករាយដោយសប្បាយទទួលយកកូនចៅបានលៃលើបញ្ជូនមកលោកគ្រប់គ្នាដើម្បីសើចកំសាន្តសូមឲ្យបាននៅសុខជាកូនចៅទាំងអស់គ្នាបានពូជាជូនទៅហងសូមឲ្យអ្នកទាំងឡាយសុខសប្បាយទាំងអស់គ្នាកូនអើយមានរូបទាព្រមទាំងញាតសាច់សន្តានចូលខំប្រឹងប្រោកប្រិតសាសចរិតធ្វើឲ្យបានសព្វថ្ងៃសាសនាមានក្នុងពលទានសុភាមាកើតមកក្នុងលោកីទាំងប្រុសស្រីមានវាសនាខំរៀនសូត្រធម៌អាតនសាសនាព្រះទ្រង់ញាណបាត់យើងមិនស្គាល់ផ្លូវនឹងដើរទៅព្រះនិព្វានជាទីសុខសែនសានលះបង់បានចាក់មុនទៅ
ុណបុណ្យតេជះដល់គុណព្រះទាំងបីព្រះអង្គព្រះពុទ្ធព្រះធម៌ហើយនិងព្រះសង្ឃព្រមទាំងបីអង្គសូមទ្រង់មេត្តាថ្ងៃនេះយើងខ្ញុំមូលមកជួបជុំមានភោជនាហារសូមថ្វាយប្រគេនដោយចិត្តជ្រះថ្លាជួបព្រះបរិមាព្រមទាំងព្រះសង្ឃសូមសាយទៀតផងនៃបុណ្យកុសលដោយការចិត្តចាំជូនទៅមេត្តាបិតាកោត្រង់ញាតិមិត្តហើយពូនដោយចែកថាហើយលោកនៅទីណាសូមពូទេវតាលោកកុំកំតើយជួយផ្សាយដំណឹងឲ្យដឹងដំរួយថាថ្ងៃនេះហើយកូនចៅធ្វើទៀនសូមលោកមេត្តាទទួលផលលានេះសង្ឃកុំខានទូមានទូទុកទៅមុខប៉ុន្មានក៏សូមឲ្យបានរួចចាក់ទុកໄວជីដូនជីតាដែលមានជីវ៉ារីមួយសិនស្រីសូមជូនមេត្តផលកុសលខ្លាថ្លៃសូមសុខសួស្តីដល់វិញ្ញាណនំអោវាទនៃព្រះពុទ្ធក្រៃបំផុតមានត្រឹមបីទី1ចុងធ្វើបីដើរអាក្រក់គ្រប់បែបយ៉ាងទី2ត្រូវធ្វើល្អកោសលធម៌សំសំសាងអំពើល្អគ្រប់បែបយ៉ាងត្រូវកសាងដោយចិត្តចង់ទី3សំអាតចិត្តរបស់ខ្លួនឲ្យផុសផង់កិលេសគ្រឿងសៃផងត្រូវលះបង់កុំឲ្យមាននេះជាត្រង់អោបាទព្រះលោកមានអនុញ្ញាតយើងនំគ្នាសូត្រទៀនចាំមែនទេគ្រប់គ្រប់គ្នាយើងនំគ្នាបាត់មានបាត់ដោយមកចាត់កើតផលាចម្រើនកើតត្រប់ណាបានសុខការគ្រប់គ្នាយ៉ាងកិញ្ចិកុសលកម្មំកាតាពេងកិរិយាមេមកាយិនិវិជ្ជាមេអ្នកសាទិទ្ធសេសុខតង្កតង្យេសាតាសញ្ញីណោអន្តិយេជ្ជសាតាសញ្ញីណោកតង្បញ្ញាផលំមិហំសាពេភិតិវោកវន្តុតេយេតាកតំសុវិតិតំតិលំបញ្ញាផលំមេយាយេចតតាតនេជាណំតេតេវិកំទ្វានិវេតយំសាពេលោកំមេយេសាតាវិវន្តាហារហេតុតាមេនុញ្ញភោជនំសាពេលផំតវេមេចេតសាតិកម្មកុសលឯណាតាជាការអត់សៅមងយើងខ្ញុំបានកសាងដោយវាកាយវាចាចិត្តកុសលទាំងអងនិញអាចជួយដងជួយបងខាត់នំសັດឲ្យជាប់ចិត្តថត់នៅនីថាអូនដំសັດណាមានសញ្ញាមនុស្សទេវតាឬអិនព្រំតែមានសត្វតូចធំប្រំទាំងសត្វ
ឋានសញ្ញាសូមបានចំណែកបុណ្យដែលជាគុណដ៏ថ្លៃថ្លាយើងខ្ញុំបានត្រាចណាចាត់ចែងការកុសលនឹងម្យ៉ាងទៀតសត្វឯណាឆ្ងាយអស់ចាពុំបានដឹងសូមទេប្រទៅប្រឹងអត់តំណឹងយ៉ាងនេះថាអ្នករាជជននៅឯនំស្រីឬប្រុងបានជ្រះថ្លាក៏សាងបុណ្យកិរិយាបាត់ទៅជាផ្លូវឆាយឆាយហើយគេអត់ទឹងផលឲ្យបានដល់អ្នកទាំងឡាយចូលមានចិត្តស្រស់ស្រាយបន្ទុំកាយទទួលយកសត្វលោកទាំងអស់នោះដែលបានរួមតរៀងមកដោយបានបរិភោគនៅអាហារគឺព្រោះបានសត្វទាំងអស់នោះណាបានសុខខាសុខគ្រប់ប្រាណអាហារយ៉ាងចំបានសូមឲ្យបានកុំខានឡើយនៅថ្ងៃស្តារលោកជីលោកតាទាំងអស់គ្នាមានវិជាជ្រះថ្លាបូជាថ្ងៃសិលបាន76ដុល្លារគឺបងពីកុសលដល់លោកជីលោកតាទាំងអស់គ្នាសូមគោរពដល់គ្រូពោថ្ងៃលោកតាគឺបានណាស់សុខៈពលៈក្រុមនិងបាត់បីបាត់រូបបាត់ប្រដានិងបាត់ទៅពោទាំង4បាត់3វិជាសោកចៅក្រុមត្រីទាំងអស់គ្នាស្នាមពោណា1សូមអបអរសាទរដោយសេចក្តីស្នាមសូមអរគុណ